អឺសួស្តីអ្នកនរគ្នានេះគាត់អឺអ្នកផ្ញើម៉ូតូនៅសាលាណតុនណាហើយគាត់អត់ឲ្យម៉ូតូខ្ញុំទេដោយសារតែខ្ញុំបាត់សំបុត្រម៉ូតូហើយគាត់ត្រូវបានហើយក៏គាត់ឲ្យខ្ញុំវិញដែរមានវិធានការអីដោយសារអស់ហ្នឹងហើយគាត់ថាគាត់មានវិធានការអញ្ចឹងខ្ញុំសុំទោសគាត់ហើយហើយម៉ូតូរបស់ខ្ញុំមួយសំបុត្រម៉ូតូរបស់ខ្ញុំហ្នឹងក៏វាត្រូវគ្នាដែរតែគាត់ឲ្យខ្ញុំទេហើយឥឡូវហ្នឹងគឺគាត់ចង់មានរឿងធំដោយសារអីដោយសារគាត់អត់ពេញចិត្តអឺនៅមើលមុនវត្តខ្ញុំគាត់បាត់អវ៉ាន់នៅក្នុងកែម៉ូតូដោយសារគេគោះកែម៉ូតូហ្នឹងអីនិយាយទៅកន្លែងញ៉ៅម៉ូតូនៅសាលាហ្នឹងគឺអត់សុខភាពយកហ្មងព្រោះថាអវ៉ាន់នៅក្នុងកែម៉ូតូតឹងម៉ានឬក៏របស់បាក់បែកអីក៏គេអត់មានណាទឿនណាគេទទួលខុសត្រូវដែរទោះបីម៉ូតូត្រូវគេគោះសោក៏អត់មានណាគេទទួលខុសត្រូវដែរអញ្ចឹងគឺគាត់មើលដែកគាត់មើលដែកម៉ូតូមែនគាត់មើលម៉ូតូឯងអូខ្ញុំឯងហើយនេះមកពួកបដិការនិយាយទៅសបុតម៉ូតូហ្នឹងគាត់ត្រូវបានហើយហើយគាត់ត្រូវបានហើយខ្ញុំក៏យកសបុតម៉ូតូរបស់ខ្ញុំហ្នឹងទៀងចឹងពីម៉ូតូរបស់ខ្ញុំមកយកមកទៀងមួយរបស់គាត់តែគាត់ឲ្យវិញឯងគាត់ខឹងដោយសារគាត់ខឹងខ្ញុំហែកសបុតម៉ូតូដោយខ្លួនឯងហើយខ្ញុំក៏សុំទោសគាត់ហើយដែរតែគាត់ឲ្យឯងហើយខ្ញុំប្តឹងរដ្ឋបាលក៏អត់មានវិធានការអីដែលថានេះខ្ញុំបានដែរឥឡូវម៉ូតូហ្នឹងគឺគាត់អត់ឲ្យខ្ញុំវិញទេអញ្ចឹងបើសិនជាម៉ូតូខ្ញុំមានការខូចខាតអីអាហ្នឹងខ្ញុំមានសិទ្ធិប្តឹងហីហើយកន្លែងអមទុកម៉ូតូហ្នឹងក៏អត់នេះដែរនិយាយទៅអត់កើតហ្មងហើយបងឥឡូវចុះវិញ